ខណ្ឌរីកំពូល5រូបចុងក្រោយដែលផ្អែកលើការប្រកួតនៅឈុតរីសមសវគ្គសម្ភាសន៍និងសម្រាប់ផងដែរ So here is our special announcement. Our final show judges are tasked to help select from our top 10 semi-finalists who will advance to our top 5 finalists based on the following segment: evening gown, interview, and beauty of face. They will give a score of 7 as the lowest and 9.9 as the highest. ចាអរគុណសម្រាប់បន្ទុក3បំរងគឺ7ជាបន្ទុកទាបបំផុតនិង9.9គឺជាបន្ទុកខ្ពស់បំផុតផងដែរបន្ទុកទាំងអស់គឺត្រូវបានរាប់ទៅកណនីបន្ទុកមធ្យមដែលខ្ពស់បំផុតទៅហើយទៅជា Top 5 ใน Cambodia Miss Universe Cambodia 2022 All scores will be tallied and tabulated. The highest average score will become our top 5, and from our final scoring of free speech and overall look, we will determine the results and will crown our new Miss Universe Cambodia 2022. But now, let's begin our top 10 interview. ក្នុងពេលនេះសូមស្វាគមន៍បេក្ខនារីពាក់ស្លាកលេខ16អុចសុគន្ធដាវីសូមអញ្ជើញជូនខ្ញុំបានអនុញ្ញាតធ្វើការប្រកាសជូននៅសំណួរជាភាសាខ្មែរចំនួន2ដងហើយកញ្ញាបាទនឹងធ្វើការអានជាភាសាអង់គ្លេសសំណួរលេខ9សូមសួរថាប្រសិនបើកញ្ញាត្រូវរស់នៅក្នុងជីវិតរបស់កញ្ញាម្ដងទៀតតើផ្នែកណាមួយនៃជីវិតរបស់កញ្ញានឹងផ្លាស់ប្ដូរហើយហេតុអ្វីម្ដងទៀតប្រសិនបើកញ្ញាត្រូវរស់នៅក្នុងជីវិតរបស់កញ្ញាម្ដងទៀតតើផ្នែកមួយណានៃជីវិតរបស់កញ្ញានឹងផ្លាស់ប្ដូរហើយហេតុអ្វី The question is, if you had to live your life all over again, what part of your life would you change and why? One more time, I repeat. If you had to live your life all over again, which part of your life would you change and why? អរគុណសម្រាប់សំណួរបើសិនជានាងខ្ញុំមានឱកាសផ្លាស់ប្ដូរខ្លួនឯងម្ដងទៀតនាងខ្ញុំនឹងខំប្រឹងធ្វើឲ្យខ្លួនឲ្យបានល្អជាក្មេងល្អកូនល្អនៅក្នុងសាលានៅក្នុងសង្គមជាតិបច្ចុប្បន្ននាងខ្ញុំក៏ជាគំរូមួយដែលល្អដែរប៉ុន្តែនាងខ្ញុំនៅមានកម្រិតប៉ុន្តែបើសិនជាឲ្យពេលវេលាថយក្រោយនាងខ្ញុំនឹងធ្វើឲ្យកាន់តែល្អជាងនេះដើម្បីជាតំពាំងស្នងរិស័យរបស់នៅក្នុងប្រទេសកម្ពុជាគឺជាបញ្ញវន្តថ្មីរបស់ប្រទេសកម្ពុជាដែលសង្គមតែកំពុងត្រូវការផងដែរចាសសូមអរគុណបាទអរគុណបាទសូមអ្នកបកប្រែរបស់យើងធ្វើការបកប្រែបាទ If I had to live my life all over again, so I would work harder to be a better student, also to be a better citizen in the society. I am good now, but I'm still limited. I have to improve myself to be the one that our country needs. អរគុណច្រើនជាបន្តសូមគោរពអញ្ជើញបាទ MUC 9 Hey សន្និស័យចាសំណួរលេខ6សំណួរសុំសួរថាប្រសិនបើអ្នកទេសចរនឹងមកទស្សនាប្រទេសកម្ពុជានឹងក្នុងនាមជាកញ្ញាជាទូតសុឆន្ទៈទេសចររបស់ប្រទេសនាពេលអនាគតតើកញ្ញានឹងបង្ហាញការស្វាគមន៍របស់អ្នកចំពោះភ្ញៀវរបស់យើងយ៉ាងដូចម្តេចខ្លះសូមម្ដងទៀតប្រសិនបើអ្នកទេសចរនឹងមកទស្សនាប្រទេសកម្ពុជានឹងក្នុងនាមកញ្ញាជាទូតសុឆន្ទៈទេសចររបស់ប្រទេសនាពេលអនាគតតើកញ្ញានឹងបង្ហាញការស្វាគមន៍របស់អ្នកចំពោះភ្ញៀវរបស់យើងយ៉ាងដូចម្តេចខ្លះ I repeat the question in English. If a tourist would come and visit Cambodia, and as a future tourism ambassador of the country, how would you show your hospitality to our visitors? Allow me to repeat. If a tourist would come and visit Cambodia,
And as a future tourism ambassador of the country, how would you show your hospitality to our visitors? First of all ជំរាបសួរអ្នកទាំងអស់គ្នា To welcome a tourist to Cambodia, I would first recommend after a long trip to take a spa and massage to relax your massage and retreat yourself from the long trip that you're traveling. After that, enjoy the street food. In Cambodia, we have many places to enjoy the street food, and it's one of the most delicious food, and I love it. And if you are like me who love seafood, I highly recommend Cap. There's amazing អរ seafood. គុណបាទ Thank you. ចាសូមធ្វើការចាអរគុណច្រើន បាទនាងខ្ញុំនឹងផ្ដល់យោបល់ឲ្យភ្ញៀវទេសចរដែលបានចូលមកប្រទេសកម្ពុជាទៅសាកជាមួយនឹងការម៉ាស្សា spa បែបខ្មែរហើយក៏សាកជាមួយនឹងចំណីនៅតាមផ្លូវដែលយើងហៅថា street food អរគុណច្រើនសូមគោរពអញ្ជើញបេក្ខនារីជាបន្ត MUC 17ហ៊ុនរេកឡាំសូមបញ្ជាក់ផងដែរយើងមានត្រឹមតែរយៈពេល30វិនៅក្នុងការឆ្លើយត្រឹមតែប៉ុណ្ណោះ សំណួរទី10សំណួរសុំសួរថាតើអ្វីអាចជាការចូលរួមចំណែកដ៏ធំបំផុតរបស់កញ្ញាចំពោះសហគមន៍ម្ដងទៀតតើអ្វីជាការរួមចំណែកដ៏ធំបំផុតរបស់កញ្ញាចំពោះសហគមន៍ Allow me to read it in English. What can be your greatest contribution to the community? Allow me to repeat. What can be your greatest contribution to the community? ចាសូមអរគុណសម្រាប់សំណួរការរួមចំណែកដ៏ធំបំផុតសម្រាប់ខ្ញុំសហគមន៍នាងខ្ញុំនឹងរួមចំណែកដូចជាផ្សព្វផ្សាយវប្បធម៌នៅក្នុងប្រទេសកម្ពុជាយើងក៏ដូចជាសាសនាសិល្បៈដែលប្រទេសជិតខាងនឹងអាចនឹងលួចបានមួយប្រពេចភ្នែក បាទអរគុណសូមទុកទូនាទីទៅកាន់អ្នកបកប្រែ The greatest contribution to the community that I have done is to promote the culture, religion, art, and to help Cambodia known by our neighboring country. And this culture, it belongs to Cambodia. អរគុណច្រើនអរគុណជាបន្តសូមស្វាគមន៍បេក្ខនារី MUC 18ហងម៉ានីតា សំណួរលេខ7សូមសួរថាក្នុងរយៈពេល1ខែនេះតើសកម្មភាពផ្សេងៗនៃការប្រកួតរបស់កញ្ញាចក្រវាឡកម្ពុជាតើកញ្ញាបានរៀនមេរៀនអ្វីខ្លះហើយតើវានឹងមានផលប៉ះពាល់អ្វីខ្លះដល់ជីវិតរបស់កញ្ញានៅថ្ងៃអនាគតយ៉ាងដូចម្ដេចសូមម្ដងទៀតសំណួរសួរថាក្នុងរយៈពេល1ខែនេះតើសកម្មភាពផ្សេងៗនៃការប្រកួតរបស់កញ្ញាកម្ពុជាតើកញ្ញាបានរៀនមេរៀនអ្វីខ្លះហើយតើវានឹងមានផលប៉ះពាល់ដល់ជីវិតរបស់កញ្ញានៅថ្ងៃអនាគតយ៉ាងដូចម្ដេចខ្លះ The question is, in this month-long pageant activities of Miss Universe Cambodia, what lessons have you learned and how will it affect your life in the future? Allow me to repeat. In this month-long pageant activities of Miss Universe Cambodia, what lessons have you learned and how will it affect your life in the future? Thank you for your question. Miss Universe Cambodia this year has taught me the value of sisterhood. Miss Universe pageant is a platform that brings races and people from different backgrounds together. We are sisters by purpose. We joined Miss Universe Cambodia with the same goal, but we became sisters. And our bond is eternal. Beyond this coronation night, we will still be friends. We will still be together, support each other towards our goal. Thank you. អរគុណសូមទុកទូនាទីទៅកាន់អ្នកបកប្រែសូមជើញ ប
បាទជាមួយនឹងការប្រកួតបវរកញ្ញាចក្រវាឡកម្ពុជាឆ្នាំ2022វាគឺជាវេទិកាមួយដែលនាំឲ្យមនុស្សដែលមកពីទីកន្លែងផ្សេងគ្នាមកជុំគ្នាដើម្បីតែគោលបំណងតែមួយបាទយើងបានជុំគ្នាយើងខ្លាយទៅជាបងប្អូនទោះបីជាចុងក្រោយបងអស់ការក្រុងមកុដអាចទៅលើអ្នកណាក៏ដោយក៏យើងនៅតែជាបងប្អូនអរគុណច្រើនជាបន្តសូមគោរពអញ្ជើញបេក្ខនារី MUC 6 ហ៊ុនស្រីគួរសំណួរលេខ5សូមសួរថាតើវប្បធម៌និងទំនៀមទម្លាប់ពិសេសមួយណានៅក្នុងប្រទេសរបស់យើងដែលកញ្ញាចង់ថែរក្សាហើយតើកញ្ញានឹងផ្សព្វផ្សាយកម្ពុជាទៅកាន់ពិភពលោកដោយរបៀបណាម្ដងទៀតសំណួរលេខ5សូមសួរថាតើវប្បធម៌និងទំនៀមទម្លាប់ពិសេសមួយណាក្នុងប្រទេសកម្ពុជារបស់យើងដែលកញ្ញាចង់ថែរក្សាហើយតើកញ្ញានឹងផ្សព្វផ្សាយកម្ពុជាទៅកាន់ពិភពលោកដោយរបៀបណា The question is, what unique culture and tradition in our country that you would like to preserve, and how will you promote Cambodia to the world? Allow me to repeat. What unique culture and tradition in our country that you would like to preserve, and how will you promote Cambodia to the world? Cambodia country is a big love to welcome everyone's culture with respect. And I will promote culture by big platform Miss Universe Cambodia to the world that Cambodia, we welcome everyone no matter where they're from with love, kind, respect from the big អរគុណ heart. អរគុណច្រើនបាទដល់ពេលវេលាហើយអរគុណ ប្រទេសកម្ពុជាគឺជាប្រទេសមួយដែលស្វាគមន៍មនុស្សម្នាមកពីវប្បធម៌រៀងៗខ្លួននាងខ្ញុំនឹងធ្វើការផ្សព្វផ្សាយវប្បធម៌ដោយប្រើវេទិកាបវរកញ្ញាចក្រវាឡកម្ពុជាដើម្បីឲ្យប្រទេសកម្ពុជាក្លាយទៅជាប្រទេសមួយដែលមនុស្សម្នាដឹងថាជាប្រទេសដែលស្វាគមន៍បុគ្គលមកពីអរិយធម៌វប្បធម៌ខុសគ្នាជាមួយនឹងសេចក្តីស្រឡាញ់និងការគោរព អរគុណច្រើនជាបន្តសូមគោរពអញ្ជើញបេក្ខនារី MUC 8 រតនាសុខាវតី សំណួរទី1សូមសួរថាក្នុងនាមជាបវរកញ្ញាមួយរូបតើកញ្ញានឹងមើលប្រទេសរីកចម្រើនដោយរបៀបណាហើយតើកញ្ញានឹងអាចធ្វើអ្វីខ្លះដើម្បីរួមចំណែកដល់ការរីកចម្រើននៅក្នុងប្រទេសរបស់យើងសំណួរសូមសួរថាក្នុងនាមកញ្ញាជាបវរកញ្ញាមួយរូបតើកញ្ញានឹងមើលប្រទេសរបស់យើងរីកចម្រើនដោយរបៀបណាហើយតើកញ្ញាអាចធ្វើអ្វីខ្លះដើម្បីរួមចំណែកដល់ការរីកចម្រើននៅក្នុងប្រទេសរបស់យើង The question is, as a beauty queen, how will you envision a prosperous nation, and what can you do to contribute your progress in our country? Allow me to repeat. As a beauty queen, how will you envision a prosperous nation, and what can you do to contribute your progress in our country? អរគុណសម្រាប់សំណួរសម្រាប់នាងខ្ញុំក្នុងនាមជាបវរកញ្ញានាងខ្ញុំនឹងមើលប្រទេសជាតិរីកចម្រើនដោយនាងខ្ញុំបញ្ឈប់នៅសារព័ត៌មានដែលមិនពិតព្រោះវាពិបាកវាបានផ្ដល់ផលពិបាកទៅដល់សង្គមជាតិទី2គឺនាងខ្ញុំចង់លើកតម្កើងនៅតំបន់ទេសចរនៅប្រវត្តិសាស្ត្រក៏ព្រោះតែបន្ទាប់ពីជំងឺរាតត្បាត COVID រួចពួកយើងត្រូវតែបង្កើននៅគុណភាពប្រាក់ចំណូលរបស់ប្រទេសជាតិចំណែកឯចំណុចទី3វិញនោះគឺនាងខ្ញុំចង់នៅបង្កើតនៅរចនាសម្ព័ន្ធ បាទអរគុណច្រើនសូមចេញអ្នកបកប្រែបាទ
As a Miss Universe Cambodia, I would like to stop fake news on the social media because it causes consequences in the society. And I would like to promote historical tourism area after COVID-19 in order to get income for the country. អរគុណច្រើនបាទអរគុណជាបន្តសូមគោរពអញ្ជើញបាទតែខេត្តនារី MUC1 សាមឿនអង្គារិស័យ សំណួរលេខ8សូមសួរថាតើកញ្ញាមើលឃើញខ្លួនឯងទៅ10ឆ្នាំខាងមុខពីឥឡូវនេះយ៉ាងដូចម្ដេចហើយតើកញ្ញានឹងកំណត់ភាពជោគជ័យដោយរបៀបណាសំណួរទី8សូមសួរថាតើកញ្ញានឹងមើលឃើញខ្លួនឯងទៅ10ឆ្នាំខាងមុខយ៉ាងដូចម្ដេចហើយតើកញ្ញានឹងកំណត់ភាពជោគជ័យដោយរបៀបណា The question is, how do you see yourself 10 years from now? And how would you define success? Allow me to repeat. How do you see yourself 10 years from now? And how would you define success? In the next future of 10 years, I see myself as someone to represent Cambodia and make my country proud. And by doing that, that's why I am here today, because someone believed in me to help our country to become even a better. And this is by doing that, I will focus on education, helping unprivileged children. And I am here today to make my nation proud, nationally and internationally. អរ Thank គុណ you. បាទអរគុណច្រើនសូមអញ្ជើញបាទអ្នកបកប្រែធ្វើការបកប្រែ បាទនៅពេល10ឆ្នាំខាងមុខនាមខ្ញុំនឹងតំណាងឲ្យប្រទេសកម្ពុជានឹងឈរលើវេទិកាដ៏ធំដើម្បីជួយប្រទេសយើងឲ្យក្លាយទៅជាទីកន្លែងមួយដែលកាន់តែល្អនាងខ្ញុំនឹងចូលរួមផ្សព្វផ្សាយលើកដំកើងការអប់រំសម្រាប់កុមារដើម្បីឲ្យកម្ពុជាមានមោទនភាពនៅក្នុងឆាកអន្តរជាតិនិងឆាកជាតិផងដែរ អរគុណច្រើនបាទអរគុណជូនពរឆាប់ជាបាទអរគុណជាបន្តសូមគោរពអញ្ជើញបេក្ខនារី MUC4 ហេងបូនីកា សំណួរលេខ2សូមសួរថាក្នុងនាមកញ្ញាជាបុគ្គលក្នុងសតវត្សនេះតើអ្វីជាជំហររបស់កញ្ញាតាក់ទងនឹងសមត្ថភាពនិងអំណាចស្ត្រីសំណួរទី2សូមសួរថាក្នុងនាមជាបុគ្គលក្នុងសតវត្សនេះតើអ្វីជាជំហររបស់កញ្ញាតាក់ទងជាមួយនឹងសមត្ថភាពនិងអំណាចស្ត្រី As a millennial, what is your stand regarding gender equality and women empowerment? As a millennial, what is your stand regarding gender equality and women empowerment? ស្ត្រីគឺជាភេទកូនខ្សោយប៉ុន្តែពួកយើងមិនមានទឹកចិត្តកូនខ្សោយនោះទេអ្វីដែលបុរសធ្វើបានស្ត្រីក៏ធ្វើបានដូចគ្នាពួកយើងជាស្ត្រីយើងមានភាពជាអ្នកដឹកនាំគ្រប់គ្រាន់យើងមានអំណាចនិងអាចធ្វើការមិនខុសពីបុរសអញ្ចឹងនាងខ្ញុំចង់ឲ្យការអនុញ្ញាតឲ្យស្ត្រីនៅក្នុងពិភពលោកទាំងអស់អាចធ្វើការជាមេដឹកនាំនៅក្នុងស្ថាប័នរដ្ឋឬមួយក៏ឯកជនណាមួយដូចបុរសដែរអរគុណ អរគុណច្រើនសូមអញ្ជើញបាទអ្នកបកប្រែធ្វើការបកប្រែអរគុណ Women look weak, but we are not actually weak. We can have enough leadership to lead a country. I'd like to advocate for women being a leader in the governmental enterprise. អរគុណជាបន្តសូមអញ្ជើញបេក្ខនារី MUC 19សារីស្រីពេជ្រ អ
សំណួរលេខ3សូមសួរថាតើបុគ្គលិកលក្ខណៈខុសប្លែកពីគេបែបណារបស់ស្ត្រីខ្មែរដែលកញ្ញាបានរៀនតពីម្ដាយរបស់កញ្ញានិងបានអនុវត្តរហូតមកដល់ពេលបច្ចុប្បន្ននេះហើយតើកញ្ញានឹងបង្រៀនរឿងនេះដល់កូនរបស់អ្នកយ៉ាងដូចម្ដេចខ្លះសំណួរសូមសួរថាតើបុគ្គលិកលក្ខណៈខុសប្លែកពីគេបែបណារបស់ស្ត្រីខ្មែរដែលកញ្ញាបានរៀនពីម្ដាយរបស់កញ្ញានិងបានអนุវត្តរហូតមកដល់ពេលនេះហើយតើកញ្ញានឹងបង្រៀនរឿងនេះដល់កូនរបស់អ្នកយ៉ាងដូចម្ដេចខ្លះ What unique character of a Khmer woman you have learned from your mother that you practice to this day, and how will you teach this to your children? What unique character of a Khmer woman you have learned from your mother that you practice to this day, and how will you teach this to your children? សម្រាប់នាងខ្ញុំបុគ្គលិកលក្ខណៈដែលនាងខ្ញុំទទួលបានពីអ្នកម្ដាយរបស់នាងខ្ញុំអាចចាត់ទុកថាมันខុសប្លែកពីអ្នកណានោះទេប៉ុន្តែនាងខ្ញុំពីព្រោះនាងខ្ញុំកើតមកមានរូបរាងនិងសម្បកកាយជាមនុស្សស្រីទន់ខ្សោយក៏ប៉ុន្តែចិត្តនិងបេះដូងរបស់នាងខ្ញុំអង្គអាចក្លាហានដែលពេលខ្លះមនុស្សប្រុសមិនអាចធ្វើការងារដែលធ្ងន់ធ្ងរបានដូចមនុស្សស្រីផងបង្វែរទៅកាន់អ្នកម៉ាក់គឺជាមនុស្សស្រីដែលអស្ចារ្យជាមនុស្សស្រីដែលមានភាពរឹងមាំនិងឈរនៅលើកោចំហរបស់ខ្លួនឯង អរគុណបាទអរគុណច្រើនបាទដល់នាទីហើយសូមអញ្ជើញប្រគល់នាទីទៅកាន់អ្នកបកប្រែ The characteristic that I have learned from my mother is not special. My appearance looks weak, but I am not weak. I am brave, even braver than some of the men. My mother is a strong woman, and yet this is what I have learned from her. អរគុណច្រើនបាទសូមអញ្ជើញបេក្ខនារីចុងក្រោយពាក់ស្លា MUC 3ហងសូរិយាន សំណួរលេខ4សូមសួរថាក្នុងនាមជារាជិនីសម្រស់ដែលត្រូវបានគេតឹងរង់ចាំការបំផុសកំណត់ដល់សង្គមតើអ្វីជាសារនៃក្តីសង្ឃឹមរបស់កញ្ញាទៅកាន់មនុស្សដែលរស់នៅប្រឈមនឹងការលំបាកជំងឺរាតត្បាតនេះសំណួរទី4សូមសួរថាក្នុងនាមជារាជិនីសម្រស់ដែលត្រូវបានគេរង់ចាំការបំផុសកំណត់ដល់សង្គមតើអ្វីជាសារនៃក្តីសង្ឃឹមរបស់កញ្ញាទៅកាន់មនុស្សដែលរស់នៅប្រឈមនឹងការលំបាកកំឡុងជំងឺរាតត្បាតនេះ The question is, as a beauty queen who is looked up to as an inspiration to the society, what is your message of hope to the people whose lives are challenged during this pandemic? As a beauty queen who is looked up to as an inspiration to the society, what is your message of hope to the people whose lives are challenged during this pandemic? My heart is broken when I see 1,000 and 1,000,000 people are die because of COVID-19. One thing I want you guys to know that you need to have hope and think positive because when you are think positive, everything is gonna be okay. We are still it together, so we can make it together. Be positive and be inspiring. Thank you. បាទអរគុណ